កូនចៅកូនចៅមានទុកធ្ងន់ណាស់ចង់បានប្រពន្ធតែអត់លុយរៀបការមិនដឹងធ្វើយ៉ាងណាបើគេស្អាតគេជាកូនអ្នកមានឪម៉ែគេមានទ្រព្យសម្បត្តិមានប្រាក់ច្រើនហូរហៀរគេមិនឲ្យចៅយកកូនគេទេមកទៅបើកូនចៅក្រក្រីថ្ងៃណាបានលុយរៀបការគេចៅអើយចៅតាមើលទៅចៅឯងនេះហាក់ដូចជាពិបាកចិត្តខ្លាំងណាស់បើតាមិនជួយចៅឯងទេហាក់ដូចជាតានឹងវាដាច់ចិត្តពេកតានេះជាប្រុសម្នាក់ដែរមិនអីទេចៅចាំតាជួយចៅឯងរឿងប្រពន្ធប្រពន្ធនេះជាមួយតាស៊ីភុយអាចៅចាំតាជួយចៅឯងជើងតាស្អែកស្អុយសូមឲ្យលោកតាជួយកូនចៅផង